ោកគ្នាតែងតែរវល់រៀងរៀងខ្លួនប៉ុន្តែទោះជាយ៉ាងណាតែតានឹងនាំពេលវេលាដ៏សប្បាយត្រឡប់មកវិញតែមានភាពស្និទ្ធស្នាលជាមួយមិត្តភក្តិនិងចែកចំណាយតាំងតាស្រួយឆ្ងាញ់តាំងតាបង្កើតមិត្តភាពនឹងពេលវេលាដ៏សប្បាយជាមួយគ្នា Rinbee